ម៉ាស់អប់មុខហើយនិងអប់ដងខ្លួននេះមិនត្រឹមតែពណ៌ស្អាតទេណាគុណភាពក៏ល្អដែរនិយាយទៅបងប្អូនប្រើតែម្ដងហើយឃើញស្បែកយើងម៉ត់ភ្លឺថ្លាអលងចេញពីខាងក្នុងជួយជ្រុះកោសិកាចាស់បានយ៉ាងល្អថ្ងៃនេះខ្ញុំនឹងមកចែករំលែកពីវិធីធ្វើម៉ាស់អប់មុខហើយនិងស្បែកខ្លួនតាមបែបធម្មជាតិជូនបងប្អូនទាំងអស់គ្នាឲ្យបានដឹងវិធីធ្វើងាយងាយគុណភាពល្អខ្លាំងមែនតែនគ្រឿងផ្សំដំបូងមានជាមួយនឹងមើមចេនខ្ញុំទិញចូលចិត្តពីអាទិត្យតែបងប្អូនប៉ុន្តែអត់ស្អុយទេសុខចិត្តទុនទុនខាងខាងតែខាងក្នុងរឹងឯងបងប្អូនតែអត់ស្អុយទេណានិយាយទៅតែសៅមើមចេននឹងទុកបានយូរមែនតែនអត់មានដុះផ្សិតអត់មានស្អុយអីបន្តិចគុណភាពនៅមួយអែមដដែលចិត្តសបកមើមចេនឲ្យស្អាតហើយយកទៅលាងទឹកឲ្យអស់ជាប់បងប្អូនទាំងអស់គ្នាណា ត្រង់កន្លែងនេះដោយសារតែខ្ញុំចង់ជួយម៉ាស៊ីនអញ្ចឹងហើយខ្ញុំក៏ឈូសសិនប្រសិនបងប្អូនអត់មានម៉ាស៊ីនបងប្អូនឈូសហើយមិនបាច់យកទៅក្លុកទៀតទេលាយគ្រឿងផ្សំតាមដែលខ្ញុំណែនាំហ្នឹងហើយបងប្អូនទាំងគ្នាអាចប្រើបានហើយបន្ទាប់មកខ្ញុំដាក់ជាមួយនឹងប្រទាលកន្ទុយក្រពើស្រស់បីដុំទូចទូចមុនហ្នឹងឈូសមើមយេនដៃឡើងផ្កាឈូកបងប្អូនលាងទឹកអត់ជ្រះដល់ពេលប៉ះប្រទាលជ្រះអស់រលីងអញ្ចឹងបងប្អូនពេលធ្វើកុំភ្លេចដាក់ប្រទាលណាអត់កាន់ស្បែកយើងទេមិញខ្ញុំដាក់ទឹកដោះគោស្រស់មកបន្តិចបងប្អូនទាំងគ្នាកុំដាក់ច្រើនពេកខ្លាចរាវខ្ញុំសូមបង្ហាញបន្តិចសម្រាប់ស្បែកមុខខ្ញុំពីមុនមកជាមនុស្សម្នាក់ដែលធ្លាប់ជួបគ្រប់បញ្ហាទាំងអស់មុនស្នាមជាំអាចរយយកស្ងួតជួបគ្រប់បញ្ហាស្បែកមុខទាំងអស់ហើយខ្ញុំចូលចិត្តប្រើរបស់ធម្មជាតិដូច្នេះហើយទើបធ្វើឲ្យខ្ញុំតែងតែយកគ្រឿងផ្សំធម្មជាតិយកមកសាកល្បងសាកប្រើដោយខ្លួនឯងបានផលទទួលបានស្បែកមុខស្អាតទើបហ៊ានចែកចាយទៅដល់បងប្អូនទាំងអស់គ្នាហើយដូចសេរុំវីតាមីនចម្រុះនេះនៅជាមួយខ្ញុំច្រើនឆ្នាំហើយជាផលិតផលដែលលាបហើយធ្វើឲ្យស្បែកមុខតឹងភ្លឺថ្លាម៉ត់អលងជំរុញការលាបលេឲ្យមានសុភាពកាន់តែខ្ពស់ពេលព្រឹកឡើងខ្ញុំលាបសេរុំវីតាមីនចម្រុះខ្ញុំលាប collagen cream collagen cream ជួយផ្ដល់សំណើមមុខជួយផ្ដល់ collagen ដល់ស្បែកមុខធ្វើឲ្យស្បែកមុខក្មេង step ទី3ខ្ញុំលាបជាមួយនឹងលេកាពីកដាថ្ងៃជប់ឡើងខ្ញុំលាបសេរុំបណ្ដុះកោសិកាហើយនិង collagen cream ពេលយប់ខ្ញុំលាបតែ2មុខទេប៉ុន្តែពេលថ្ងៃខ្ញុំលាប3មុខចូលគ្នាបើទោះជាខ្ញុំចង់ make up អីតិចតួចពីលើមកក៏ធ្វើឲ្យ make up ខ្ញុំជាប់បានយូរហើយចូលល្អដែរលេការពារកណ្ដាលថ្ងៃមាន UV ការពារខ្ពស់លាបភ្លាមមុខចាំងគីឡូភ្លាមដល់សំណើមអត់ធ្វើឲ្យស្ទះរន្ធញើសអត់ធ្វើឲ្យមុខស្ងួតទេខ្ញុំពិតជាសប្បាយចិត្តដែលខ្ញុំមានផលិតផលនៅក្នុងដៃដែលមានគុណភាពស្អាតទាំងខ្លួនឯងស្អាតទាំងបងប្អូនដែលបានប្រើប្រាស់ហើយខ្ញុំដាក់ប្រេងដូងត្រជាក់មកស្លាបព្រាបាននិយាយទៅមិនថា scrub មិនថាម៉ាស់ឲ្យត្រូវការប្រេងដូងត្រជាក់ហើយម្សៅអង្ករខ្ញុំដាក់ពេលហ្នឹង3ស្លាបព្រាបាយប៉ុន្តែថតដៃតែមួយស្លាបព្រាភ្លេចប្រាប់បងប្អូនទាំងអស់គ្នាមុននឹងខ្ញុំដាក់ទឹកឃ្មុំមួយស្លាបព្រាបាយដែរណាបន្ទាប់ពីក្លុកហើយបើសិនជាបងប្អូនមើលឃើញរាវបងប្អូនទាំងអស់គ្នាអាចបន្ថែមជាមួយនឹងម្សៅអង្ករមួយស្លាបព្រាឬក៏ពីរស្លាបព្រាបន្ថែមបានព្រោះថាម៉ាស់ពេលដែលរាវពេកពិបាកប្រើហើយម៉ាស់របស់ខ្ញុំនេះគឺខ្ញុំបន្ថែមជាមួយនឹងម្សៅអង្ករមួយស្លាបព្រាទៀតដែរដោយសាររៀងរាវពេកប្រើតែលើកទី1ណាប្រើពេលយប់ភ្ញាក់ឡើងកុំភ្លេចពិនិត្យមើលស្បែកខ្លួនឯងវាមិនសខ្លាំងដូចយើងប្រើផលិតផលបកកាត់ទេប៉ុន្តែស្បែកយើងភ្លឺស្អាតមានសំណើមថ្លាចេញពីខាងក្នុងមកហ្មងហើយបើនិយាយពីការលាបលេចូលភ្លុកភ្លុកបងប្អូនព្រោះជួយជំរុះកោសិកាចាស់បានយ៉ាងល្អបងប្អូនប្រើបានទាំងមុខប្រើបានទាំងខ្លួនហើយខ្ញុំបន្ថែមជាមួយនឹងសេរុំបណ្ដុះកោសិកាទៀតបងប្អូនអត់មានបាច់ដាក់ក៏បានដែរប៉ុន្តែខ្ញុំចូលចិត្តដាក់ដោយសារតែមិនថាពេលដែលខ្ញុំប្រើម៉ាស់អង្ករឬក៏ខ្ញុំធ្វើម៉ាស់ធម្មជាតិផ្សេងផ្សេងចែកម្លែកបងប្អូនជាទូទៅខ្ញុំតែងតែដាក់ជាមួយនឹងសេរុំបណ្ដុះកោសិកាដើម្បីផ្ដល់វីតាមីនដល់ស្បែកយើងបន្ថែមទៀតនិយាយទៅវិធីធ្វើសាមញ្ញប៉ុន្តែគុណភាពអត់សាមញ្ញទេរាល់វីដេអូដែលខ្ញុំចែកម្លែកចាតើថាខ្ញុំប្រើទៅដឹងថាល្អបើខ្ញុំចែកម្លែកជូនបងប្អូនអានេះខ្ញុំធ្វើទាំងយប់ខ្ញុំប្រើទាំងយប់ហ្មងហើយបងប្អូនធ្វើកុំភ្លេចដាក់ប្រទាលកន្ទុយក្រពើបងប្អូនអត់មានប្រទាលកន្ទុយក្រពើហើយមើលពណ៌ម៉ាស់គេនេះបងប្អូនហើយពណ៌ឡើងភៀងភៀងពណ៌នឹងខ្ញុំស្រឡាញ់ខ្លាំងមែនតែននិយាយទៅអត់ដឹងមកទេចូលឆ្នាំ2000អ្នកដែលស្រឡាញ់ពណ៌ភៀងភៀងដូចខ្ញុំណាគ្រាន់តែឃើញលបាយម៉ាស់នេះហើយទប់អារម្មណ៍មិនដឹងទេចង់តែប្រើហើយបើចង់ប្រើបងប្អូនកុំភ្លេចធ្វើតាមរូបមន្តដែលខ្ញុំបង្ហាញប្រើម្ដងឃើញផលហ្មងស្បែកបងប្អូនភ្លឺថ្លាវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណបងប្អូនជួបគ្នានៅវីដេអូក្រោយទៀត។